មិត្តផលខាងប្រុសចង់ surprise ខាងស្រីឥឡូវជានឹងវិលមកដៃខ្ញុំវិញម្ដងកូនកំមុំគេយកមកឲ្យផ្ទាល់ហ្មងហើយលើកទី1ណាដែលខ្ញុំទៅសើថាបរោះម្នាក់នេះច្បាស់លាស់ណាស់ខ្ញុំមានទំនុកចិត្តលើបង100%ហត់ដល់ខ្ញុំទុកចិត្តភាគភាគច្រើនភ្ញៀវប្រុសមកកំងខ្ញុំទុកចិត្ត20 30%តែគិតថានឹងត្រូវដៃខ្ញុំមានផុសតាងអ្នកនរគ្នាពេលគាត់មកហ្នឹងគាត់លោកូនដៃគាត់ថាត្រូវហើយពេលអញ្ជៀនសង្សារគាត់ហ្នឹងក៏គាត់លោកូនដៃហ្នឹងត្រូវហ្មងមិនមែនច្បាស់តែពេលចេញជៀនមកណាពេលខ្ញុំព្រិនជ័រខ្ញុំឲ្យលោមនឹងទៀតក៏ច្បាស់ដែរខ្ញុំចង់ឲ្យសើចឲ្យអ្នកនរគ្នាសើចភ្ញៀវមួយខ្ញុំគិតថាអ្នកនរគ្នាក៏ជឿដែរមិនច្បាស់ហ្មងគាត់ថាចេះភ្ញៀវអត់សង្សាររបស់គាត់គឺជាភ្ញៀវរបស់ពេញលេញអញ្ចឹងគាត់ទៅតែកំងជៀនដែរជៀនលៀតទៅពាក់ដៃនាងគាត់ថាគាត់នឹងទៅលួចជៀននឹងយកមកវាស់ហើយគាត់វាស់ដៃគាត់ផងហើយយកនិយាយទៅខ្ញុំយកមកវាស់ទំហំដែរត្រូវហើយប៉ុន្តែជីហ្នឹងក៏ពាក់ដៃស្ដាំខ្ញុំអត់បានបញ្ជាក់ពេលនេះគាត់ធ្វើសម្រាប់ propose ដៃឆ្វេងដល់គាត់យកមកពាក់ដៃឆ្វេងមកឡុងអត់ជាបញ្ហាសម្រាប់ពេលលេងទេឲ្យគាត់ propose ទៅកុំឲ្យមានសម្ពាធយើងប្រាប់ឲ្យយើង free resign ម្ដងយើងអត់គិតលុយទេ។